ស្រីងិច្ចុងចេតិមិត្រីបានតាមការចេញផ្សាយដោយសារព័ត៌មានអាចារ្យសេរីនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថាក្រុមប្រឹក្សាရိកសម្បត្តិរបស់ចក្រភពអង់គ្លេសបានប្រកាសជាផ្លូវការថាព្រះអង្គឆាលទី3គឺជាព្រះハក្សត្រថ្មីរបស់ចក្រភពអង់គ្លេស នៅថ្ងៃសៅរ៍សប្តាហ៍នេះព្រះអង្គឆាលទី3ទរើបបានក្រុមប្រឹក្សារាជសម្បត្តិប្រកាសផ្លូវការជាព្រះមហាក្សត្រថ្មីរបស់ចក្រភពអង់គ្លេសបន្ទាប់ពីមិតដាត្រង់គឺមច្ាក្សត្រីអលីហ្សាបិតទី2បានយាងចូលទីបងគត់ក្នុងសប្តាហ៍នេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានអល់ចាស៊ីរ៉ានៅថ្ងៃសៅរ៍ទី10ខែកញ្ញាឆ្នាំ2022នៅពេលដែលមច្ាក្សត្រីអលីហ្សាបិតបានសោយទីវង្គតកាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះក្រោយក្រុមរាជរិច្រយៈពេលជាង70ឆ្នាំគឺព្រះអង្គឆាលបានឡើងស្នងរាជភ្លាមៗតែម្ដង ប៉ុន្តែក្រុមប្រឹក្សារាជសម្បត្តិបានជួបជុំគ្នានៅថ្ងៃសៅរ៍សប្តាហ៍នេះដើម្បីប្រកាសជាផ្លូវការអំពីការស្នងរាជរបស់ទ្រុងហើយអគ្គមហេសីទ្រុងខាមីឡានិងព្រះបត្រាច្បងនឹងជាព្រះរាជយាយិតគឺព្រះអង្ម្ចាស់វិលៀមក៏ដូចជានាយរដ្ឋមន្ត្រីអង់គ្លេសថ្មីលោកស្រីលីស្ត្រាសថាត់ក្នុងចំណងបុគ្គលដែលត្រូវចាត់តាំងជាเลขាទៅលើសេចក្តីប្រកាសនោះគូបញ្ជាក់ថាចក្រភពអង់គ្លេសបានប្រកាសរយៈពេលកាន់តទុករហូតដល់ពេលដល់ព្រះរាជពិធីបុណ្យសពសម្រាប់ម្ចាស់សេត្រីអេលីសាベ த் ត្រូវបញ្ចប់រិច្រលយ៉ាងណាមិញកាលបរិឆេទគឺមិនទាន់ត្រូវបានប្រកាសទេប៉ុន្តែត្រូវបានគេរំពឹងថានឹងរៀបចំឡើងក្នុងពេលជាង1សប្តាហ៍ក្រោយការជាងចូលទីពងគុត់ដែលសម្រាប់ព្រះរាជពិធីរាជ្យពិស័យសម្រាប់ព្រះអង្ជាលវិញគឺនឹងត្រូវប្រឌុបឡើងនៅពេលក្រោយទៀតហើយក៏មិនច្បាស់ថានៅពេលណាឲ្យប្រកាសនោះដែរកាលពីចំនួនម្ចាស់ស្ត្រីអេលីសា bets គឺទรงបានឡើងសោយរាជនៅខែកុម្ភៈឆ្នាំ1952ប៉ុន្តែទាល់តែ16ខែក្រោយមកទើបព្រះរាជពិធីរាជ្យពិស័យរបស់ទ្រង់ ត្រូវបានរៀបចំឡើងគឺនៅខែមិថុនាឆ្នាំ1953